ស្តុកអីវ៉ាន់ iPhone 14 Pro Max ដែលមានចាប់ពី memory 128 G រហូតដល់1 T អា1 T នេះគឺ 1000 G បងប្អូនអរគ្នាអញ្ចឹងខ្ញុំមកតម្លាក់វីដេអូនេះមួយទៅដើម្បី detail ប្រាប់បងប្អូនទាំងអស់គ្នាសម្រាប់មកគ្រាប់ដំបូងគេប្រអស់ដែលខ្ញុំបង្ហាញបងប្អូនទាំងអស់គ្នានេះអីវ៉ាន់នេះគឺអីវ៉ាន់មកទឹកមកពីក្រៅមកបងប្អូនទាំងអស់គ្នាអានេះគឺប្រភេទពួក14 Pro Max ម៉ាស៊ីន LL 128 G អានេះប្រភេទពួក grade A ដកប៉ុន្តែអានេះគឺ genuine part ណាបងប្អូនទាំងអស់គ្នា genuine part ឥឡូវហ្នឹងគឺវាវាបែងចែកជាពីរ genuine part ខ្លះគឺ genuine part នៅខ្មែរមានន័យថាអីវ៉ាន់ហ្នឹងគឺគេ service នៅខ្មែរតែអីវ៉ាន់នេះវិញគឺ genuine part ពីក្រៅមកអានេះប្រភេទពួក model number វា start ដល់អក្សរ N ប្រភេទពួក replace device បងប្អូនទាំងគ្នាហើយអានេះគឺប្រភេទពួក 128 G ម៉ាស៊ីន LL អានេះគឺធូរជាងគេបងប្អូនទាំងគ្នាក្នុងចំណោមអីវ៉ាន់ទាំងអស់ហ្នឹងគឺអានេះធូរជាងគេអានេះគឺប្រភេទពួកប្រើ eSIM បងប្អូនទាំងគ្នាពួកប្រភេទប្រើ eSIM មានន័យថាវាអត់មានកន្លែងដាក់ SIM ទេបងប្អូនត្រូវប្រើ eSIM ប៉ុន្តែអានេះវាចំណេញថងថាបើសិនជាក្នុងករណីទូរស័ព្ទបងប្អូនទាំងគ្នាបាត់អីចឹងគេគេលួចធ្វើស៊ី Telegram លួចស៊ី Facebook លួចស៊ី bank ធនាគារអត់កើតទេដោយសារតែ eSIM គឺចាក់អត់ចេញទេបងប្អូនទាំងគ្នាតតែបងប្អូនទៅ reset នៅកន្លែងក្រុមហ៊ុនប៉ុន្តែអានេះគឺតម្លៃវាល្អហើយ security វាក៏ខ្ពស់ដែរតាក់ទងសុវត្ថិភាពអីវ៉ាន់នេះខ្ញុំបញ្ជាក់បងប្អូនអរគ្នាគឺអីវ៉ាន់អេក្រង់ស៊ីនម៉ាស៊ីនស៊ីនមាន scan ដំណើរការល្អគ្រប់ផ្នែកទាំងអស់មិនមែនប្រភេទពួកអីវ៉ាន់អ៊ុតកញ្ចក់ឬក៏ service លិច service កើតទេបងប្អូនអរគ្នាអីវ៉ាន់នេះគឺប្រភេទពួក replace device ឬក៏ប្រភេទពួក genuine part ពីក្រៅមកហ្មងមិនមែនពួកយើងអ្នក service ផ្ទាល់ទេបងប្អូនអរគ្នាគឺធានាឲ្យអីវ៉ាន់ស្អាតបងប្អូនអរគ្នានេះគឺ 128 G ប្រភេទពួក iPhone 14 Pro Max ខ្ញុំបញ្ជាក់អីវ៉ាន់ក្រោយទៀតអានេះគឺជាអីវ៉ាន់ដែលថ្ងៃមុនភ្ញៀវគាត់ច្រឡំយកទៅបងប្អូនអរគ្នាប្រហែលជាស្គាល់ហើយមើលទៅអានេះគឺ 128 G អីវ៉ាន់នេះ grade A ដកបងប្អូនអរគ្នាវាអាចមានស្នាមអឺគេហៅថាសឹកតិចតួចដោយសារតែយើងដាក់ស្រោបណាបងប្អូនអរគ្នាអានេះគឺសិត A គឺសិត A ប្រភេទពួកដាក់ SIM ម្ដងបាន2ហ្មងនេះកន្លែងដាក់ SIM វាគឺយើងអាចដាក់ SIM បាន2ហ្មងក្នុងពេលតែមួយបើ LL គឺអត់អាចប្រើ eSIM អត់អាចដាក់ SIM បានទេប៉ុន្តែពួក ZA នេះគឺដាក់ SIM បានពីរក្នុងពេលតែមួយសម្រាប់បងបងដែលគាត់ខ្ជិលអញញ៉ៃរឿង eSIM ភ្ជាប់លេខកើតអីអាចយកម៉ាស៊ីននេះទៅប្រើបានខ្ញុំបញ្ជាក់ណាអីវ៉ាន់នេះគឺស្អាតអេក្រង់ស៊ីនម៉ាស៊ីនស៊ីនមាន scan អត់មានពលលេអត់មានអ៊ុតកញ្ចក់អីទាំងអស់និយាយទៅអីវ៉ាន់មិនគឺលក់អញ្ចឹងហ្មងអត់មានកែច្នៃអីទាំងអស់អីវ៉ាន់នេះគឺសំណុំណែណែហ្មងបងប្អូនអ្នកគ្នាអានេះគឺស្រួលគិតមែនតើគឺដាក់ SIM បានពីរក្នុងពេលតែមួយអត់មានចាំបាច់ប្រើ eSIM អីទាំងអស់តាបន្ទាប់ទៀតបន្ទាប់ទៀតអឺអានេះគឺប្រភេទពួក14 Pro Max សទ្ធិសទ្ធិអានេះប្រើ SIM បានមួយឬក៏បងប្អូនចង់ប្រើ eSIM ក៏បានដែរអាចមានជម្រើសចង់ប្រើ SIM ធម្មតាក៏បានចង់ប្រើ eSIM សុទ្ធហ្មងក៏បានដែរនេះគឺវាដូច hybrid ចឹងណាបងប្អូនអ្នកគ្នាម៉ាស៊ីននេះខ្ញុំធ្លាប់បង្ហោះហើយតាំងពីថ្ងៃទី13ម៉េះប៉ុន្តែឥឡូវលក់ដូចអត់ដាច់សោះបងប្អូនអ្នកគ្នាដូចមួយអាទិត្យពីរអាទិត្យអីមានមានបងប្អូនយើងគាត់លងខ្ញុំរហូតឲ្យទុកឲ្យទុកដល់ពេលទុកឲ្យចុះឡើងចុះឡើងដូចសរុបទៅគឺខ្ញុំប្រាប់ភ្ញៀវថាទុកទុកទុកដល់ពេលចុង